Tôi có thể bơi បាទ tôi có thể bơi បាទបាទ bây giờ tôi không có thời gian តោះអានម្ដងទៀត bây giờ tôi không có thời gian បាទខ្លែងទីបាទទីរបស់នេះគឺពាក់ព័ន្ធទៅនឹងgiao tiếp hàng ngày បាទហ្នឹងគេហៅថាតំណែងប្រចាំថ្ងៃរបស់យើងយើងប្រើពាក្យអីខ្លះសម្រាប់ប្រចាំថ្ងៃរបស់យើងហ្នឹងពាក្យនេះគឺកម្រិតប្រហែលជា A2 ហ្នឹងហើយ A2 ណា A1 A2 ហ្នឹងអាចរៀនបានបើសិនជាក្រមហ្នឹងគឺវាពិបាករៀនតិចបាទតោះឥឡូវយើងចាប់ដើមទាំងអស់គ្នាបាទពាក្យទី1មានន័យថា chủ đề về giao tiếp hàng ngày phần 1 បាទ chủ đề về giao tiếp hàng ngày phần 1 បាទអញ្ចឹងមានន័យថាធានបទអំពីតំណែងប្រចាំថ្ងៃបើយើងភាគទី1បាទព្រោះនឹងមានភាគបន្តបន្ទាប់ទៀតពាក់ព័ន្ធនឹងមេរៀននឹងបាទហ្នឹងហើយតោះដល់លើពាក្យទី1ដល់គ្នា tôi có thể bơi បាទ tôi có thể bơi បាទអញ្ចឹងមានន័យថាខ្ញុំអាចហែលទឹកបាន OK នេះគេគេចង់និយាយថាខ្ញុំអាចហែលទឹកបានបាទប្រើពាក្យនេះបានតោះតទៀតបាទ tôi nghe bạn không rõ បាទ tôi nghe bạn không rõ បាទអញ្ចឹងមានថាខ្ញុំស្ដាប់អ្នកទៅមិនមិនមិនច្បាស់ឬក៏មិនច្បាស់ឲ្យគេនិយាយម្ដងទៀតគេនឹងនិយាយម្ដងទៀតពាក់ព័ន្ធទៅនឹងយើងនិយាយប្រយោគនេះឲ្យគេបាទនេះតោះតទៀតយកបន្ទាប់ទៀតបាទ tôi không quan tâm បាទ tôi không quan tâm បាទអញ្ចឹងមានន័យថា quan tâm ហ្នឹងមានន័យថាអត់ខ្វល់អត់អត់ខ្វល់អញ្ចឹងបាទខ្ញុំមិនខ្វល់ទេអញ្ចឹងនិយាយអញ្ចឹងបាទ tôi không quan tâm តោះតទៀត tôi cảm thấy không khỏe បាទ tôi cảm thấy không khỏe បាទអញ្ចឹងមានន័យថាអារម្មណ៍របស់គេគឺមិនមិនល្អទេមិនល្អមានន័យថាគេឈឺអញ្ចឹងបាទអារម្មណ៍អារម្មណ៍ខ្ញុំមើលទៅវាមិនមិនល្អទេបាទនៅជាងយ៉ាងនេះយើងអាចពាក្យយើងឈឺយើងអាចប្រើពាក្យនេះបាន cảm thấy không khỏe បាទធ្វើមកឈឺក្បាលអញ្ចឹងទៅចាតទៀត tôi không có tiền បាទ tôi không có tiền បាទអញ្ចឹងមានថាខ្ញុំមិនមានលុយឬក៏ខ្ញុំគ្មានលុយក៏បានដែរហ្នឹងហើយប្រយោគនេះបើសិនជាអត់មានលុយយើងប្រើពាក្យនេះបានហ្នឹងហើយប្រយោគនេះបានសម្រាប់ជាភាសាវៀតណាមតោះបន្តទៀតបាទ tôi không có đủ tiền បាទ tôi không có đủ tiền បាទឬក៏ tôi không đủ tiền បាទក៏បានដូចគ្នាដែរមានន័យថាគឺមិនគ្រប់លុយបាទមានលុយដែរប៉ុន្តែលុយមិនគ្រប់គ្រាន់នឹងហើយអាចប្រើប្រយោគនេះបានតោះតទៀតបាទ bây giờ tôi không có thời gian តោះអានម្ដងទៀត bây giờ tôi không có thời gian បាទអញ្ចឹងមានន័យថាឥឡូវនេះខ្ញុំមិនមិនមានពេលទេគឺក៏ខ្ញុំមិនមានពេលទេឥឡូវនេះក៏បានដែរហ្នឹងហើយមិនវាបកប្រែអាចបកប្រែត្រឡប់ទៅត្រឡប់ឡើងក៏បានយើងយកឥឡូវនេះមកដាក់នៅមុខក៏បានដែរហ្នឹងហើយអញ្ចឹងគេចង់បញ្ជាក់ថាឥឡូវនេះគេអត់អត់មានពេលទេគេរវល់ខ្លាំងពាក់ព័ន្ធការងាររបស់គេហ្នឹងចោះបន្ទាប់ទៀតបាទ tôi không biết cách dùng nó បាទ tôi không biết cách dùng nó បាទអញ្ចឹងមានន័យថាខ្ញុំមិនដឹងពីរបៀបប្រើវាទេបាទរបៀបប្រើអីមួយណាពាក់ព័ន្ធកុំព្យូទ័រពាក់ព័ន្ធទូរស័ព្ទបាទយើងអត់ចេះរបៀបប្រើប្រាស់ទេយើងអាចប្រើប្រយោគនេះបានសម្រាប់បញ្ជាប្រាប់គេហ្នឹងហើយតោះបន្ទាប់ទៀតបាទ tôi không biết បាទ tôi không biết បាទ tôi không biết នេះមានថាខ្ញុំមិនដឹងបាទមិនដឹងប្រសិនបើខ្ញុំមិនយល់គឺមានថា tôi không hiểu បាទ không hiểu មានថាមិនយល់បាទអញ្ចឹងផ្សេងគ្នាណាបាទហ្នឹងហើយ không biết មានថាមិនដឹងតោះតទៀតបាទ tôi không thích anh ta បាទ tôi không thích anh ta បាទ anh ta មានន័យកន្លែងនេះមានថាខ្ញុំមិនចូលចិត្តគាត់ទេគាត់នឹងសម្រាប់មនុស្សអីមនុស្សប្រុសហ្នឹងហើយបាទ anh ta នឹងសម្រាប់មនុស្សប្រុសអញ្ចឹងខ្ញុំអត់ចូលចិត្តទេប្រើពាក្យប្រយោគនេះបានតោះតទៀត tôi không thích nó បាទ tôi không thích nó បាទមានថាខ្ញុំមិនចូលចិត្តវាវាកន្លែងនេះវាអាចដល់ទ្រព្យធក៏បានសម្រាប់មនុស្សក៏បានដែរនឹងឯប្រយោគកន្លែងនេះតោះតទៀត tôi nói tiếng Anh không giỏi lắm បាទ tôi nói tiếng Anh không giỏi lắm បាទមានន័យថា គេនិយាយភាសាអង់គ្លេសហ្នឹងមិនសូវបានល្អទេបាទប៉ុន្តែគេចេះបាទចេះប៉ុន្តែនិយាយមិនសូវបានល្អប្រយោគគេចង់សំខាន់រឿងអញ្ចឹងបាទគេចេះភាសាអង់គ្លេសក៏ប៉ុន្តែគេនិយាយមិនសូវបានល្អបាទយើងអាចប្រើប្រយោគនេះបានតែបើសិនយកចេះនិយាយថា tôi không biết tiếng Anh បាទអានេះអាចប្រើខ្ញុំអត់ចេះភាសាអង់គ្លេសប្រើ tiếng Anh នេះមានន័យថាសំដៅទៅលើអង់គ្លេសហ្នឹងហើយភាសាអង់គ្លេសតោះតោះទៀតបាទ gọi cho tôi បាទ gọi cho tôi បាទ gọi cho tôi នេះមានថាហៅឬក៏ call call មកខ្ញុំ gọi cho tôi đi បាទហៅមកខ្ញុំទៅអញ្ចឹងណាបាទតោះតោះទៀតបាទ gọi cảnh sát បាទ gọi cảnh sát បាទ gọi cảnh sát ហ្នឹងគឺសំដៅទៅលើទេទូរស័ព្ទទៅប៉ូលីស OK យើងមានបញ្ហាអីមួយអាច gọi cảnh sát នេះ OK ទេទូរស័ព្ទទៅប៉ូលីសទៅវិញណាចប់ហើយបាទពាក់ព័ន្ធទៅនឹងប្រយោគប្រចាំថ្ងៃរបស់យើងតែនឹងមានភ័ក្របន្តបន្ទាប់ទៀតបាទថ្ងៃសូមអរគុណសូមជម្រាបលា។